ចំនួននយោបាយនៅឯបាងកកបានផ្ទេរចំនួនមកកាន់ព្រំដែនកម្ពុជាថៃអ្នកត្រូវយល់មិនមែនកម្ពុជាល្ងងដែលមិនដឹងរឿងរបស់អ្នកឯងទេថ្ងៃស្អែកខ្ញុំនឹងបកស្រាយជូនអ្នកឯងសូម្បីតែអ្នកឯងដូរឧបនាយករដ្ឋមន្ត្រីអនុជិញដែលជាឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីមហាផ្ទៃក៏អ្នកឯងផ្ដាំមកខ្ញុំដែរ ឯងសូម្បីតែគ្នារបស់អ្នកឯងអ្នកឯងក្បត់ទៅហើយតើជាមួយខ្ញុំអ្នកឯងហ៊ានក្បត់ទេច្បាស់ជាហ៊ានក្បត់ថ្ងៃទី15អ្នកឯងទៅចាំបានផ្ដាំតាមមនុស្សម្នាក់ថាដូរអនុជិញចេញពីរដ្ឋមន្ត្រីមហាផ្ទៃដើម្បីយកក្រសួងមកឲ្យភឿថៃកាន់ខ្ញុំសូមជម្រាបអ្នកឯងខ្ញុំបានប្រាប់ទៅអ្នកឯងវិញថាដូរគេប្រយ័ត្នគេដូរខ្លួនឯង ហើយអ្នកឯងរងចាំមើលទៅនៅលទ្ធផលហើយប្រសិនបើអ្នកឯងប្រហើនខ្ញុំនឹងលាតត្រដាងទាំងអស់នៅអ្វីដែលអ្នកឯងនិយាយជាមួយខ្ញុំរាប់ទាំងការប្រមាថព្រះមហាក្សត្ររបស់អ្នកឯងខ្ញុំអាចនិយាយអញ្ចឹងហើយកូនរបស់អ្នកឯងអ្នកឯងបដៅកូនរបស់អ្នកឯងទៅបដៅកូនរបស់អ្នកឯងអ្នកឯងក៏មានកូនធ្វើនាយករដ្ឋមន្ត្រីឯខ្ញុំក៏មានកូនធ្វើនាយករដ្ឋមន្ត្រីប៉ុន្តែអ្នកឯងកុំកន់ផន់ច្រឡំឲ្យសោះជាមួយនឹងហ៊ុនសែនកុំផន់ច្រឡំខ្ញុំទទួលខ្ញុំអត់មានជំពាក់គុណថៃសូម្បីអ្វីមួយជាតិនឹងជាតិរឿងមួយប៉ុន្តែរឿងបុគ្គលគឺអត់ទេខ្ញុំអត់មានជំពាក់គុណនរណាទេពាក់គុណថៃទេប៉ុន្តែពួកក្រុមណែឯងជំពាក់គុណខ្ញុំខ្ញុំមិនទាសគុណទេតែអ្វីដែលខ្ញុំចង់បាន គឺតំណាក់តំណងស្មើភាពគ្មានការឈ្លានពានគ្នាគ្មានការជឿជែកគ្នាតែប៉ុណ្ណឹងទេតែណែយល់ទេហើយបើណែចង់បានបន្ថែមណែឆ្លើយតបយុគនឹងដើម្បីខ្ញុំប្រមូលព័ត៌មានហើយខ្ញុំវាយមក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 ចានចេញនៅថ្ងៃស្អែកខ្ញុំអាចពន្យាពេលធ្វើដំណើរទៅទីក្រុងភ្នំពេញដើម្បីខ្ញុំនិយាយខ្ញុំអាចយកពេល4ទៅ5ម៉ោងដើម្បីនឹងនិយាយរឿងនេះហើយផ្សាយបន្តផ្ទាល់តែម្ដងហើយថ្ងៃនេះខ្ញុំគ្រាន់តែបញ្ចេញបន្តិចដើម្បីរងចាំមើលនៅឯងប្រតិកម្មយ៉ាងម៉េចយុគនេះខ្ញុំសូមជម្រាបថាណែឯងបានមកស្នាក់នៅផ្ទះខ្ញុំរស់នៅផ្ទះខ្ញុំហើយណែឯងបានពឹងពាក់អ្វីខ្លះណែឯងនិយាយជាមួយខ្ញុំអ្វីខ្លះសូម្បីតែជនជាតិរបស់ណែឯងក៏ណែឯងក្បត់អញ្ចឹងណែឯងមិនខ្លាចក្បត់ជាមួយខ្ញុំទេខ្ញុំខ្ញុំយល់ដឹងរឿងនេះព្រោះរឿងវាបានកើតឡើងអញ្ចឹងណាណែឯងគួរតែបដៅកូនរបស់ណែឯងទៅហើយកូនស្រីរបស់ណែឯងគួរតែត្រូវបានគេហៅថាត្រូវបានកុំប្រមាថអ្នកដទៃកុំប្រមាថអ្នកដទៃប៉ុន្តែអ្វីដែលវាបានកើតវាបានកើតទៅហើយយើងសង្ឃឹមរងចាំថានៅប្រទេសថៃនឹងមាននាយករដ្ឋមន្ត្រីថ្មីហើយចេញមកដើម្បីនឹងដោះស្រាយជាមួយកម្ពុជាព្រោះនៅពេលនេះយើងមិនដឹងថាត្រូវចរចាជាមួយនរណាអំណាចពិតប្រាកដគឺជានរណាតើជាតបឬក៏បកនយោបាយឬក៏អ្នកនៅក្រោយបកនយោបាយឬក៏ជានាយករដ្ឋមន្ត្រីវាអត់ដឹងថានរណាជាអ្នកមានអំណាចពិតប្រាកដវាលំបាកណាស់ហើយយើងក៏អាចយល់ដឹងបានថាគឺលុះត្រាតែមាននាយករដ្ឋមន្ត្រីថ្មីចូលកាន់តំណែងអ្នកជនអ្នកនោះអាចនឹងមានសុឆន្ទៈដោះស្រាយជាមួយនឹងកម្ពុជាកម្ពុជាមិនមើលទៅថៃជាសត្រូវនោះទេយើងគ្រាន់តែចាត់ទុកថាពួកជ្រុលនិយមមួយក្រុមដោយរយទៅដោយកងតបខ្លះនិងអ្នកនយោបាយខ្លះតែប៉ុណ្ណោះយើងមិនប៉ះពាល់មិនថាអាវក្រហមមិនថាអាវលឿងមិនថាអាវសម្រុះពណ៌នោះទេយើងធ្វើការគ្រប់ជាមួយតួអង្គទាំងអស់ដែលចូលមកគ្រប់គ្រងប្រទេសថៃយើងមិនរំពឹងថាគ្រប់គ្រងបកនេះបកនោះយើងមិនដែលធ្វើកិច្ចការងារនោះទេត្រង់តែឯងពឹងពាក់ខ្ញុំយ៉ាងម៉េចសុំខ្ញុំពិគ្រោះយោបល់យ៉ាងម៉េចខ្ញុំមានខ្ញុំមានខ្ញុំធ្វើខ្ញុំមានធ្វើបើសិនជាអ្នកឯងចង់ឲ្យខ្ញុំបញ្ចេញនៅថ្ងៃស្អែក ខ្ញុំក៏នឹងបញ្ចេញនៅថ្ងៃស្អែកអំពីអ្វីខ្លះដែលអ្នកឯងបានធ្វើជាមួយខ្ញុំហើយបានប្រាប់ខ្ញុំរាប់ទាំងការប្រមាថព្រះមហាក្សត្ររបស់អ្នកឯងប៉ុន្តែសូមបញ្ជាក់ណាជូនសារថាខ្ញុំចង់មានសន្តិភាព ចង់មិនមានមិត្តភាពជាមួយអ្នកប៉ុន្តែបើអ្នកចាត់ទុកខ្ញុំជាសត្រូវខ្ញុំគ្មានជំរើសទេខ្ញុំត្រូវតែទទួលយកក្នុងឋានៈអ្នកឯងចាត់ទុកខ្ញុំជាមិត្តខ្ញុំក៏ចាត់ទុកអ្នកឯងជាមិត្តប៉ុន្តែបើអ្នកឯងចាត់ទុកខ្ញុំជាសត្រូវខ្ញុំអត់មានជំរើសក្រៅពីតទល់ជាមួយអ្នកឯងទេហើយមនុស្សរបស់ខ្ញុំសុកចិត្តឲ្យគេក្បត់ខ្ញុំមុន ខ្ញុំមិនក្បត់នរណាមុនទេឥឡូវគេក្បត់ខ្ញុំហើយខ្ញុំត្រូវតែលើកឡើងនៅអ្វីដែលគេធ្លាប់ក្បត់ជាតិរបស់គេហើយមកនិយាយឲ្យខ្ញុំស្រាប់នេះគ្រាន់តែជាការព្រមានចំពោះអ្នកឲ្យចេះអប់រំកូនហើយកូនក៏ត្រូវយល់អំពីឪពុករបស់ខ្លួនដែរនិងអ្នកដទៃទៀតណាសារខ្លះនៅក្នុងដៃរបស់ខ្ញុំនៅឡើយទេ គ្រាន់តែខ្ញុំមិនតាន់បញ្ចេញមិនតាន់មិនតាន់បញ្ចេញពីនោះហើយស្អែកខ្ញុំនឹងបកស្រាយមួយមួយអំពីបញ្ហានោះអំពីបញ្ហានោះ។